2 3 ខ្ញុំបាទឈ្មោះពុំថៃចម្រុងជាសិស្សថ្នាក់ទី6ខមកពីសាលាបឋមសិក្សាអង្គតាភោគបទលុយឪដែលកូនចាយលុយឪដែលកូនចាយសំថ្ងៃជាលុយថ្លាថ្លៃចិនមេត្តាលុយឪរកបានដោយវេទនាឲ្យកូនក្រុមគ្នាចាយសំបាយលុយឪដែលកូនចាយសំថ្ងៃ ឪប្រឹងស្ទើខ្សែគ្មានចិនណាយតួក្តៅភ្លៀងកើយំឬថ្ងៃឪស៊ូសិនខ្សែដើម្បីបនលុយឪស្ដែងចេញពីញឹងឈាមទូរែក្រោមក្រៀមឪអំណត់ឲ្យតែកូនឆ្អែតឪទ្រាំអន់លុយឪបរិសុទ្ធផនលោកា លុយឪតែងផ្ដល់សុខមនោរម្យជួយកូនតូចធំបានសិក្សា ជួយកូនបានរស់ក្រុមរបាលុយឪអស់ចាស់ឧត្តមក្រីលុយឪជាលុយសែនសពប្រងកូនបានខ្ពង់ខ្ពស់យងថ្លាថ្លៃដោយសារលុយឪដ៏មានន័យកូនមានរស្មីព្រោះលុយឪ។